ងវត្តេរតនេបណៃតែងដៅគេប្រពន្ធនៃអាយាកៅលោនឡាមេតេនសាជេនតវាទីហោតុងវរោវរញ្ញោវរតោវរិយោរោប្រតមមេតេអរគុណដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាដែលបានចូលរួមក្នុងកម្មវិធីនេះ។